ក្រុមហ៊ុនជប៉ុនមួយជួយកែប្រែតំបន់សមរភូម៍ក្តៅនៃកម្ពុជាទៅជាតំបន់សេដ្ឋកិច្ចពិសេសអាយដាមស៊ុនចន្ទថុលអព្ភនាយករដ្ឋមន្ត្រីនិងជាអនុប្រធានទី1ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាបានមានប្រសាសន៍នៅក្នុងពិធីបើកការដ្ឋានសង់សងរោងចក្រមីនេបៀនៅខេត្តពោធិ៍សាត់កាលពីចុងសប្តាហ៍កន្លងទៅនេះបានឲ្យដឹងថាតំបន់ដែលក្រុមហ៊ុនមីនេបៀបានជ្រើសរើសធ្វើជារោងចក្រផលិតសម្ភារៈអេເລັກត្រូនិកនៅក្នុងខេត្តពោធិ៍សាត់នេះពីមុនគឺជាតំបន់ដែលផ្នែកក្រហមឆ្លងកាត់ នឹងជាតំបន់ស្ងប់ស្ងាត់មិនមានសកម្មភាពសេដ្ឋកិច្ចនោះទេប៉ុន្តែនៅពេលនេះតំបន់ដែលធ្លាប់តែស្ងប់ស្ងាត់និងអសវស្ថភាពក៏បានក្លាយជាតំបន់រោងចក្រឧស្សាហកម្មរោងចក្រផលិតគ្រឿងអេເລັກត្រូនិករបស់ក្រុមហ៊ុន Mennebia និងបានបដិដឱកាសកាងងារដល់ពលរដ្ឋរាប់ពាន់នាក់ជាមួយនឹងប្រាក់ចំណូលសម្រាប់គុតកងជីវភាពគ្រួសារអាយដាមបានបន្តថាចាក់គប់វិស័យរបស់រដ្ឋាភិបាលកម្ពុជានឹងក្លាយជាប្រទេសដែលមានប្រាក់ចំណូលមជ្ឈំកម្រិតខ្ពស់នៅឆ្នាំ2030 នឹងជាប្រទេសដែលមានប្រាក់ចំណូលខ្ពស់នៅឆ្នាំ2050ហើយបើសិនជាកម្ពុជានៅតែបន្តពឹងលើវិស័យវាញ្ញភ័នកាត់ដេរសំលៀកបំពាក់នោះកម្ពុជានឹងមិនអាចសម្រេចបានតាមផែនការនោះទេការវិនិយោគលើរោងចក្រមីនីបៀនៅក្នុងប្រទេសកម្ពុជាក៏ជាការរួមចំណែកមួយដល់ការសម្រេចបាននៅផានការចាក់ខុកវិស័យរបស់រដ្ឋាភិបាលពីប្រធានរដ្ឋមន្ត្រីមកដល់បច្ចុប្បន្ននេះរោងចក្ររបស់ក្រមហ៊ុនមីនីបៀបានផ្ដល់ឱកាសការងារដល់បុគ្គលិកកម្មករ រដ្ឋដារជាង8000នាក់ហើយនឹងសុតតែជាបកល់ចំណៀងអាយ៉ដាមកែរតនារដ្ឋមន្ត្រីក្រសួងរ៉ែននឹងធម្មពលក៏បានបច្ចាក់ដែរថាក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះខេត្តអូសាត់ទទួលបានការវនដោយជោគជាបន្តបន្ទាប់ដោយសារកតាមួយចំនួនក្នុងនោះមានកតាសុកសន្តិភាពកតាផ្លូវនិងភ្លើងជាពិសេសខេត្តនេះជាទីតាំងផលិតនៅតាមពលស្អាតនៅក្នុងប្រទេសកម្ពុជាផងដែរនៅពេលណាដែលតំបន់មួយដែលមានផ្លូវភ្លើង នឹងមានមនុស្សចូលមកខ្លួននៅហើយបើសិនជាមានការវិនិយោគមានរោងចក្រមានតំបន់សេដ្ឋកិច្ចពិសេសទៀតនោះនឹងធ្វើឲ្យមានមនុស្សមកខ្លួននៅកាន់តែច្រើនបន្ថែមទៀតគបបញ្ជាក់ថារហូតមកដល់ប៉ិញនេះខេត្តពោធិ៍សាត់មានរោងចក្រធំធំចំនួន3ហើយដែលបានដាក់ទីតាំងដំណើរការខ្សែចរាចរផលិតកម្មរួមមានរោងចក្រដំឡើងរថយន្ត ما ហ្វតរបស់ក្រុមហ៊ុន RMA Cambodia ដែលកំពុងដំណើរការ រោងចក្រដំឡើងរថយន្តដឹកតំណែងដាលដោយធាមពលអគ្គិសនីរបស់ក្រុមហ៊ុន Sumoter និងរោងចក្រផលិតគ្រឿងបង្កប់អេឡិចត្រនិចរបស់ក្រុមហ៊ុន Minibee ដែលទៅបានបើកការដ្ឋានសังសងរោងចក្រកាលពីសប្តាហ៍មុន។